បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលណាខ្ញុំលើកយកអត្ថបទនឹងព័ត៌មានបាទថ្មីថ្មីទៀតហើយមកជំរាបជូនដែលមានចំណងជើងថាប្រពៃណាព្រះសង្ឃនិងពលរដ្ឋជប៉ុនរាប់រយអង្គរៀបចំពិធីបុណ្យឧទ្ទិសមហាព្រះរាជកុសលថ្វាយព្រះដួងវិញ្ញាណក្ខន្ធព្រះរំលែកកោដ្ឋនរោត្តមសីហនុគម្រប់7ឆ្នាំបាទមុនចូលស្ដាប់ព័ត៌មានបាទប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទភ្នំពេញប្រិមិត្តបានជ្រាបហើយថាប្រទេសជប៉ុនគឺជាប្រទេសមួយដែលមានការរីកចម្រើនស្ទើរគ្រប់វិស័យហើយមានរចនាសម្ព័ន្ធក្នុងការគ្រប់គ្រងប្រជាជនបានល្អទើបធ្វើឲ្យប្រជាជនមានការអភិវឌ្ឍរហូតដល់សព្វថ្ងៃក្នុងនោះផងដែរកាលពីថ្មីថ្មីនេះប្រទេសជប៉ុនបាននិមន្តរៀបចំពិធីបុណ្យឧទ្ទិសមហាព្រះរាជកុសលថ្វាយដួងវិញ្ញាណក្ខន្ធអតីតព្រះមហាក្សត្រកម្ពុជាព្រះករុណាព្រះបាទរតនកោដ្ឋនរោត្តមសីហនុនាគម្រប់7ឆ្នាំនៃការយាងចូលទីមង្គតនេះបើយោងទៅតាម Facebook Royal ដោយកម្ពុជាដែលបានបង្ហោះនៅថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2019នេះយ៉ាងណាមិញយោងទៅតាមករណី Facebook Royal ដោយកម្ពុជាបានបង្ហោះខ្លឹមសារទាំងស្រុងដូចនេះថាព្រះជាកោតគុណបណ្ឌិតគីយុអ៊ីនសេជូស្ថាបនិកអង្គការព្រះពុទ្ធសាសនាពិភពលោកនិកាយនិបាតស៊ូហ៊ូស៊ូស៊ីបានប្រារព្ធពិធីថ្វាយព្រះរាជកោដ្ឋខួបលើកទី7ឆ្នាំជាងចូលព្រះអង្គទីមង្គតនៃព្រះករុណាព្រះបាទសម្ដេចរដំសីហនុព្រះមហាក្សត្រព្រះបវរបិតាឯករាជបូរណភាពដែនដីនិងឯកភាពជាតិខ្មែរព្រះរមណីយកោដ្ឋជាទីគោរពសក្ការៈដ៏ពងពោះបំផុតនៃប្រទេសជប៉ុនពិធីនេះត្រូវប្រារព្ធធ្វើឡើងយ៉ាងអធិកអធមក្រោមការដឹកនាំរៀបចំដោយព្រះសង្ឃជាន់ខ្ពស់ជប៉ុននៅក្នុងវត្តមួយស្ថិតក្នុងប្រទេសជប៉ុនតាមរយៈរូបថតទាំងនេះបានធ្វើដឹងបាទសំទោសបានឲ្យដឹងថាក្រៅពីព្រះសង្ឃជប៉ុនរាប់រយអង្គក៏មានព្រះសាសនិកជប៉ុននិងមន្ត្រីអ្នកមុខអ្នកការជប៉ុនយ៉ាងច្រើនក៏បានអញ្ជើញចូលរួមផងដែរដោយមានពិធីសូត្រធម៌ថ្វាយព្រះមហាារាជកុសលនិងគោរពវិញ្ញាណក្ខន្ធថែមទៀតផងនៅចំពោះព្រះឆៃលិលៈនៃព្រះករុណាព្រះបាទរដំរតនកោដ្ឋរដំសីហនុដែលត្រូវដាក់តាំងនៅលើអាសនៈដ៏ពិសិដ្ឋស្ថិតក្នុងព្រះវិហារមួយសូមជម្រាបថាព្រះករុណាព្រះបាទរដំសីហនុបានយាងចូលទីមង្គតនៅថ្ងៃទី15ខែតុលាឆ្នាំ2012ត្រូវនឹងថ្ងៃ15កើតខែភរបទឆ្នាំរោងចត្វាស័កវេលាម៉ោង1:20នាទីយប់នៅទីក្រុងប៉េកាំងប្រទេសចិនក្នុងជន្មមាស90ពុស្សាបាទនេះគឺជាប្រពៃណាដែលបាទប្រសងជប៉ុនមកគ្រប់វិញ្ញាណខណ្ឌប្របាទរដំសីអនុបាទជាស្ដេចរបស់ខ្មែរបាទបាទមានរួមផ្កាភ្ញីបាទស្រស់ស្អាតមែនតើបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា